ត្រៀមត្រៀមត្រៀមប្រុងប្រៀបប្រកួត Cambodia Muay គូទី5គឺជាគូអន្តរជាតិមិត្តភាពកម្ពុជាម៉ាឡេស៊ីទឹកទី1 round 1។ ចាទូរទស្សនិកជនតោះឥឡូវមកទស្សនាការប្រកួតមិត្តភាពអន្តរជាតិកម្ពុជាម៉ាឡេស៊ីរបស់យើងចា Sachi FC ឥឡូវនេះណាចូលពីរីគីនរៈសូធីបោះមួយបោះពីរឆ្វេងស្ដាំទះបានមួយដៃកណ្ដាប់ដៃរវងប្រច័នបែកទឹកខ្ចាយបោះពោះទឹកទាត់បានមួយជើងពីនរៈសូធីខានជួបគ្រាយូឥឡូវនេះដើរចូលជាបន្តទៀតនរៈសូធីទាត់កោះក្រោមមួយពីកណ្ដាប់កោបង្គោលក្រហមរបស់យើងបន្តដើរចូលកណ្ដាប់ដៃរវងប្រច័នចូលចង់ជំនេះទាត់កាត់មួយជើងទៀតធ្ងន់ណាស់មួយជើងទៀតពីរីគីនរៈសូធីនរៈសូធីបោះឆ្វេងស្ដាំនរៈសូធីគៀងគៀនរៈសូធីចាក់ជង្គង់ពីណតំលូភ្នំល្អមែនតើនៅតែល្អធាក់ទប់មួយពីនរៈសូធីជាយឹមចាធាក់ទប់ពីកន្លះកំបង្គោលខៀវមាញ់មិញនេះហើយក៏ដើរចូលពីនរៈសូធីជាយឹមដើរចូលកតាដៃរបស់ប្រច័នរបស់ម៉ាឡេស៊ីចាព្យាយាមដើរចូលជាបន្តទៀតពីកម្ពុជាធាក់ទប់មួយពីសាជី FC ម៉ាឡេស៊ីបោះឆ្វេងបោះស្ដាំបោះកណ្ដាប់ដៃស្ដាំសងទៅវិញពីម៉ាឡេស៊ីចន្លោះទៅចន្លោះមកចន្លោះទៅចន្លោះមកចន្លោះទៅចន្លោះមករៀបនឹងលេងកែងអត់ទេទាត់មកជើងចាប់ជាប់សងទៅវិញពីសាជី FC លឿនលឿនតែម្ដងជាយាមដើរចូលជាបន្តពីនរៈសូធីសូធីបោះបុកកណូតមួយហើយកកែងស្ទាំងឆាបមួយល្អណាស់ចាសាកសមជាកន្លះកជើងចាស់ពិតពិតតតកោះក្រោមពីនរៈសូធីទះឆ្វេងទះស្ដាំពីបង្គោលខៀវធាក់ទប់មួយពីខៀវម៉ាឡេស៊ីនេះតាន់ណាដើរចូលជាបន្តទៀតនរៈសូធីទប់បានឬក៏យ៉ាងណាជាយាមដើរចូលជាបន្តតតកាត់មួយជើងចាប់ជើងជាប់ចាប់ជើងជាប់វត្តទៅវត្តមករៀងខ្លួនអត់បញ្ហាតែចូលជាបន្តនរៈសូធីចាប់ជើងជាប់ចាប់ជើងជាប់សាជី FC ថយទីនេះនរៈសូធីដើរចូលសាជី FC តត់មួយជើងក្រោមធាក់ទប់មួយពីម៉ាឡេស៊ីបោះមួយបោះពីរជួយស្ដាំលុកលើក្រោមស្អាតណាស់ទាស់មកជើងនេះដាច់ចតលដួលខ្លួនឯងប៉ុន្តែអត់បញ្ហាសម្រាប់សាជី FC ជាយឹមដែរចូលជាបន្តបាត់ឆ្វេងស្ដាំឡាប់អោបជាប់កាច់ក្រៀកចាក់ជង្គង់ពីម៉ាឡេស៊ីជង្គង់ម៉ាឡេស៊ីបង្គោលខៀវដើរចូលជាបន្តមិនទៅណាទៀតនៅតែរឹងដើរចូលជាបន្តចាក់ជង្គង់មួយពីរយៈសូធីសូធីដើរចូលម៉ាត់កណ្ដាប់ដៃមួយគោះឆ្វេងគោះស្ដាំរៀបនឹងបាត់កែងតាំងម្ដាយបានពីម៉ាឡេស៊ីជុំទាត់មកជើងបោះឆ្វេងបោះស្ដាំឆ្វេងស្ដាំដើម្បីថ្វាយផ្កាពីម៉ាឡេស៊ីទស្សនាការប្រកួតជាមកផ្ទះមួយពីពីកីឡាករបង្គោលក្រហមជាយឹមដើរចូលកាប់មួយជើងពីកីឡាករបង្គោលខៀវនរៈសុធីវាយពួនទឹកបាត់កាញ់មួយពីនរៈសុធីហើយក៏លុកទៅមកជួយស្ដាំដើរចូលមិនទៅណាជួយស្ដាំទាត់មកជើងពីនរៈសុធីវាយពួនទឹកពីនរៈសុធីផ្ទះបានម្ដាយពីម៉ាឡេស៊ីកណ្ដាប់ដៃពីកីឡាករម៉ាឡេស៊ីផ្ទះបានមួយដៃពីម៉ាឡេស៊ីអូវ៉ាវមួយពីមួយពីពីម៉ាឡេស៊ីសាជីអេស៊ីសន្ទុលត្រពេកស្អាតហើយវាយល្អទៀតដើរចូលជាបន្តទៀតតកាត់ជើងក្រោមមួយពីសាជីអេស៊ីជាយំដាក់ចូលម៉ាត់មួយពីជួយស្ដាំរបស់ប្រចាំពីនរៈសុធីឡា 2 round 2 ចាឥឡូវនេះយើងចូលមកដល់ចា round 2ទឹកទីចា2ហើយចានរៈសុធីសក់លុយអត់ទាស់មួយជើងបាត់ចាពីកីឡាករប្រសាទម៉ាឡេស៊ីសាជីអាស៊ីចាប់ជើងជាប់កណ្ដាប់ដៃរបស់ប្រសាទបាត់កៃមួយវាយជើងវាយស្ដាំមួយជួយស្ដាំមួយស្ដាំទាត់មួយជើងទៀតដាក់ចូលជាបន្តទៀតគោះបានមួយជើងពីនរៈសុធីធាក់ទៅមួយពីបងម៉ាឡេស៊ីហើយក៏ធាក់មួយទៀតឆ្វេងស្ដាំពីនរៈសុធីបោះកណ្ដាប់ដៃមួយពីបងម៉ាឡេស៊ីមួយជើងពីបងម៉ាឡេស៊ីហើយក៏បោះបាត់បាត់កៃស្គាំងឆាបមួយពីនរៈសុធីដាក់ចូលបុកកណូតមួយពីសូធីវាយកណ្ដាប់ដៃចាក់ជង្គង់មួយពីបងម៉ាឡេស៊ីចាក់ជង្គង់មួយពីនរៈសូធីល្អណាស់អស់តោះដល់តទស្សនាការប្រកួតជាបន្តទៀតធាក់ទប់មួយពីសាជីអាស៊ីបោះកណ្ដាប់ដៃមួយលូកសងទៅវិញពីសាជីវាយចេញពីកម្ពុជាដាក់ចូលពីនរៈសូធីទាត់បានមួយជើងទៀតបោះកណ្ដាប់ដៃរូបព្រះច័ន្ទជាបន្តទៀតសូធីសូធីទាត់មួយជើងវាយដៃពីសាជីសាជីបោះកណ្ដាប់ដៃបាត់កែងពីសូធីនរៈសូធីបោះមួយជើងពីសាជីអាស៊ីជាយឹមដែរចូលពីរីគីនរៈសូធីបោះកណ្ដាប់ដៃមួយផ្ញើចិត្តនឹកជូនទៅដល់លោកគ្រូរីគីផងដែរសាបោះឆ្វេងបោះស្ដាំបត់កាត់កែងមួយរៀងខ្លួនល្អអស់តោះវាយអីវាយទៅកុំឲ្យត្រូវញ៉ាកដាកាត់លុយដែរចូលជាបន្តទៀតពីនរៈសូធីអោបជាប់អត់បញ្ហាចាក់ជង្គង់មួយពីបងម៉ាឡេស៊ីជាយឹមដែរចូលជាបន្តទៀតសាជី FC ថយតិចតិចសាជី FC សម្លឹងសម្លាក់តបជាប់មួយបោះឆ្វេងបោះស្ដាំវាយពោះទឹកវាយលើវាយក្រោមចាក់ឆ្វេងចាក់ស្ដាំចាក់លើចាក់ក្រោម Oh my god វាយចេញមួយពីកម្ពុជាបាត់កែងមួយកណ្ដាប់ដៃពោទឹកមួយពីនរៈសូធីជាយឹមដែរចូលជាបន្តទៀត amazing ចាប់ជើងជាប់វាយពោទឹកអោបជាប់វាយពោទឹកអោបជាប់វាយឆ្វេងវាយស្ដាំទាត់កាត់មួយជើងហើយក៏ធាក់ទៅមួយពីកម្ពុជានរៈសូធីតាត់មកជើងពីនរៈសូធីវាយកណ្ដាប់ដៃពីសាជីអាស៊ីវាយដៃពីនរៈសូធីកែងមួយពីនរៈសូធីបាដៃមួយពីសូធីចាក់ជង្គង់មួយពីសូ GFC ម៉ាឡេស៊ីដាក់ចូលពីកម្ពុជាវាយពោទឹកវាយឆ្វេងគុនខ្មែរដាក់ចូលប៉ះម្ដាយពីកីឡាករគុនខ្មែរជាយឹមដើរថយតិចតិចពីបងម៉ាឡេស៊ីខ្ញុំចាប់ផ្ដើមឈឺហើយចាក់ជង្គង់មួយពីកីឡាករកម្ពុជាបោះកែងមួយពីកម្ពុជាបើម៉ាហ្វៃចាក់ជង្គង់មួយពីកម្ពុជាវាយចេញពីម៉ាឡេស៊ី Oh my god តាទស្សនកម្មប្រកួតជាបន្តទៀតផ្ញើរូបភាពមួយនេះជូនទៅដល់ផ្ទះលេខ1ផ្ទះលេខ2ថាគុនខ្មែរខ្ញុំអែមចឹងផ្ញើជូនទៅដល់បងបងដែលនៅអាមេរិកផងដែរបងប្អូនកុំភ្លេចផ្ញើផ្លែឈើខ្ញុំញ៉ាំមកចាក់ជឹកកែងមួយពីកម្ពុជាអបជាប់ពីបងម៉ាឡេស៊ីត្រូវបានលោកអញ្ញាកដាចាប់បំបែកទៅហើយតាទស្សនកម្មប្រកួតជាបន្តទៀតចាសម្រួតឲ្យលោកអញ្ញាកដាជាតាំងគៀអត់បញ្ហាវាយពោះទឹកវាយលើវាយក្រោមទឹកទី2មិនមែនការប្រកួតខ្សែក្រវ៉ាត់ប៉ុន្តែវាយដូចទៅដើមខ្សែក្រវ៉ាត់តបជើងក្រោមមួយបោះឆ្វេងបោះស្ដាំបោះឆ្វេងបោះស្ដាំពីរយៈសូទីសើសំលេងអសូទីមួយមកចូលមកដល់ការប្រកួតរវាងបងរិកគីរតនសុធីជាមួយនឹងបងម៉ាឡេស៊ីតោះឥឡូវដើរចូលជាបន្តទៀតដើរចូលពីនរយៈសុធីសុធីបាក់មុខតែម្ដងសម្រាប់ទឹក3ទាត់ខ្វះជើងក្រោមមួយទាត់កាប់លើពីកីឡាករ CGFC ម៉ាឡេស៊ីម៉ាឡេស៊ីធាក់1 2សូធីវាយបោះមួយដៃហើយក៏មកជើងថែមទៀតព្យាយាមដើរចូលជាបន្តមិនទៅណាទេបងប្អូនសុំបេះដូងម្នាក់មួយសម្រាប់គូនេះដើរចូលជាបន្តទៀតហើយក៏ទាត់ខ្វះជើងក្រោមមួយទៀតចាចាប់ជើងជាប់ពីនរយៈសុធីថ្ងៃនេះល្អមែនតើចាដើរចូលជាបន្តទៀតពីនរយៈសុធីសុធីសូធីកាប់មួយជើងខ្ពស់ខ្ពស់បែកទឹកខ្ចាយអត់បញ្ហានៅតែបន្តដើរចូលវាយពូទឹកមួយបាត់ជាប់ពីម៉ាឡេស៊ីបាត់កែងពីនរយៈសូធីជាយាមចូលជាបន្តទៀតទាត់មកជើងពីកីឡាករបង្គោលក្រហមកម្ពុជាថយតិចតិចពីម៉ាឡេស៊ីធាក់ទប់កម្លាំងមួយចាប់ជើងជួបហៅវត្តមួយពីម៉ាឡេស៊ីអត់ទៅទេរឹងណាអតីតធ្លាប់ជាមនុស្សយន្តដែរតាបាត់កែងមួយពីកីឡាករបង្គោលក្រហមបាត់កែងមួយពីកម្ពុជាជង្គង់មួយពីនរយៈសូធីទាត់មកជើងពីម៉ាឡេស៊ីចាប់ជើងជាប់លោកអញ្ញាកដាលសម្រួតតនអស់តបយ៉ាល់ឲ្យខោលោកគ្រូកំលឹកខ្ពស់ពេកលើទស្សនកម្មប្រកួតចេះបន្តទៀតចាអត់បញ្ហាសម្រាប់នីតិនេះតាចូលជាបន្តធាក់ទុំមួយតាចូលរត់នរៈសូធីសូធីគៀងគៀតត់មកជើងជង្គង់មួយពីម៉ាឡេស៊ីអត់ទៅណាទេជាយឹមដើរចូលជាបន្តចាកម្ពុជាដើរចូលមិនញញើតឡើយតើលើទស្សនកម្មប្រកួតជាបន្តទៀតអត់បញ្ហាចាលោកអញ្ញាកដាប្រាប់ថាឲ្យបុកញ៉ាំទៅញ៉ាំមកពីនរយៈសុធីផ្ញើរូបភាពជូនទៅកាន់លោកគ្រូរីគីថាមសិនថ្ងៃនេះកូនសិស្សវាយល្អតើលើដើរចូលជាបន្តទៀតមកជើងទៀតវាយមួយវាយពីរក៏តាប់ដៃរបស់ប្រចាំតកាត់មកជើងប៉ះពួនទាំងមួយប៉ះកណ្ដាលមកវាយចេញពីម៉ាឡេស៊ីហើយនិងកម្ពុជាកីឡាករសាជីអាស៊ីអត់ទៅណាទេទាត់មកជើងពីនរយៈសុធីវាយឆ្វេងវាយស្ដាំវាយឆ្វេងវាយស្ដាំអត់ទៅទៀតអត់ចង់ឈឺម៉ាឡេស៊ីមិនខ្ចីជើចាក់ជង្គង់មួយពីនរយៈសុធីលោកញ៉ាកណ្ដាលបំបីសិនថាទីបាយចង់ជ្រុះរុំភ្នែកអីលើទស្សនកម្មប្រកួតជាបន្តទៀតអត់បញ្ហាសម្រាប់នរៈសុធីអូមច្ឆាកលែងខ្លួនមួយមច្ឆាកលែងខ្លួនពីរពីម៉ាឡេស៊ីត្រីដូចគ្នាតែត្រីនេះអត់ទាន់ត្រូវដាក់សណាញ់អត់ទាន់ត្រូវឥឡូវនេះដើរចូលជាបន្តទៀតតាត់កោះជើងក្រោមបាយមួយបាយពីរចាក់ជង្គង់ពីសុធីចាក់ជើងជាប់ខ្ទាស់ចេញពីកីឡាករម៉ាឡេស៊ីហើយក៏ដើរចូលសាជីអាស៊ីនេះល្អណាស់ចានរៈសុធីបោះកណ្ដាប់ដៃមួយសុធីទាត់មកជើងទៀតទាត់មកជើងពីម៉ាឡេស៊ីមកជើងពីសុធីលឺសុតផ្លាច់ជង្គង់ហៅពីម៉ាឡេស៊ីចាប់ជើងជាប់ចាក់ជង្គង់មួយទៀតជង្គង់ពីរបីបាត់កែងមួយពីម៉ាឡេស៊ី Oh my god អស់តួដល់ទស្សនកម្មប្រកួតទៀតលោកគ្រូតាខ្ញុំខ្ជិបចាធ្វើឲ្យចាស់ចាស់ឲ្យខ្ញុំអញ្ចឹងអាយុវែង ចាប់ទឹកទី លបាយយោរាប់ទៀត បាទទស្សនាបាទចំណុចសំខាន់សំខាន់បាញ់មិញនេះបាទចូលឆ្វេងស្ដាំពីបាទសុធីអូយយបាទណែតាមហើយហក់មួយកែងបកកន្លែងនេះជង្គង់ហោះពេញបាទពី ចា បាទសា FG ចាសាជី FC ចាំខ្ញុំស្រក2គីឡូទៀតសិន បាទបាយអូបាយ3កន្លែងបាទចុង ចា ភ្នែកបាទទាំងសងខាងនឹងលើចិញ្ចៅមួយទៀត គាត់ 3កន្លែង ថាអត់បញ្ហាគាត់ថាអត់អី បាទអត់បញ្ហា No problem បាទល្អណាស់បាទអរគុណណាស់ឥឡូវនេះសូមផ្ដល់ទូនាទីជូនទៅដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការ ចាត់សូមអរគុណបងកូនក្រហមរិកគីនរៈសុធីឈ្នះកីឡាករបង្គោលខៀវសាជី FC ដោយបន្ទូ